គណៈកម្មាធិការជាដីបចំការបោះឆ្នោតហើយកថាខិរចបោបានបញ្ញត្តិអំពីលទ្ធផលកិច្ចប្រជុំពីការបិទផ្សាយបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតនៅតាមខុមសង្កាត់ គណៈកម្មាធិការជាតិៀបចំការបោះឆ្នោតហោការតថកោចបបបានបញ្ញាញលទ្ធផលកិច្ចប្រជុំដើម្បីប្រកាសផ្សាយអំពីការបិទផ្សាយបញ្ជីបោះឆ្នោតដំបូងការដាក់ការតតួននិងការដោះស្រ័យពីបណ្ដឹងតវ៉ាឬនឹងបណ្ដឹងជំទាស់តេតងនឹងបញ្ជីបោះឆ្នោតដំបូងនិងការអញ្ជើញប្រជាពលរដ្ឋឲ្យទៅមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតនៅតាមឃុំសង្កាត់ ថ្ងៃទី23ខែតុលាឆ្នាំ2024កិច្ចប្រជុំនេះបានធ្វើឡើងនៅប្រឹកថ្ងៃទី22ខែតុលាឆ្នាំ2024ក្រោមអធិបតីភាពរបស់លោកយេកសមត្ថិសមាជិកគជបតដោយមានភិក្ខុពពាន់ដែលចូលរួមក្នុងកិច្ចប្រជុំនោះមានសមាជិកមកពីតំណាងអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាกระทรวงមហាផ្ទៃกระทรวงប៉ដាមីនกระทรวงការបរទេស ក្រសួងសង្គមសុខាភិបាលអតីតយុទ្ធជននិងយុវនីតិសម្បទាកងរែកអពវត្ត័លឹបតីប្រទេសអគ្គស្នងការដ្ឋាននគរបាលជាតិដំណាងគណៈបកនយោបាយចំនួន15គណៈបកដំណាងសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលចំនួន12ព្រមទាំងអ្នកសារព័ត៌មានសរុប64អ្នកលោកជិជសមធិបានថ្លែងថាបន្ទាប់ពីបានពិនិត្យពេញទួតបញ្ជីឈ្មោះបាឆ្នោតក្នុងប្រព័ន្ធតុគតន័យរួយរាល់ក៏ចាប់តើធ្វើការបោះពំបញ្ជីបាឆ្នោតដំង រួមនឹងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតក្នុងឃុំសង្កាត់នីមួយៗចំនួន3ច្បាប់ដើម្បីផ្ដល់ជូនក្រុមព្រឹក្សាឃុំសង្កាត់និងសម្រាប់បັດផ្សាយជាសាធារណៈដោយ1ច្បាប់បັດផ្សាយតាមសាលាឃុំសង្កាត់1ច្បាប់ទៀតបັດផ្សាយនៅទីតាំងណាមួយក្នុងឃុំសង្កាត់និងផ្ដល់ជូនក្រុមព្រឹក្សាឃុំសង្កាត់1ច្បាប់សម្រាប់ប្រើប្រាស់តាមការចាំបាច់